បាទសួស្តីបងប្អូនអរគ្នាស្វាគមន៍ថ្មីមកកាន់ឆានែលសមាគម YouTube កម្ពុជាក្នុងវីដេអូនេះខ្ញុំសូមបង្ហាញបងប្អូនពាក់ព័ន្ធនឹង Warning Mistake អ្វីជា Warning Mistake Channel Volatilization Volatilization បាទ Volatilization អានថ្មីទៅអាចដាច់ដែរនឹងគ្រូ Okay ចាំថាការបំពេញ Activity Community Guideline Strike ក្លាយនេះគឺមិនមែនជា strike ទេ វាគ្រាន់តែជា community guideline strike បាទវាខុសពី strike ដែលគេ report okay អញ្ចឹងចំណុចដែលជាប់ warning mistake នេះមានថា វាអត់បាត់ទេ វាអត់បាត់ទេ ចង់ធ្វើមិនក៏អត់បាត់ដែរ ចុះបងខ្ញុំចង់ធ្វើបាត់ធ្វើម៉េច ធ្វើឲ្យខុសគោលការណ៍របស់ community guideline របស់ YouTube មួយទៀតទៅ វានឹងបដូរទៅជា strike អញ្ចឹងវានឹងជាការផុតកំណត់ 3 ខែ 6 ខែ ឬ 9 ខែ ហ្នឹងបើចង់បាត់ តែបើអត់ទេគឺវានៅជាប់នឹង 1 ឆ្នាំ 2 ឆ្នាំ 3 ឆ្នាំ ក៏នៅតែជាប់ មូលហេតុដែលសារយើងលុបវីដេអូ យើងមិនបានអភាយ ទៅកាន់ YouTube ដូចជាទោះបីជាអភាយបរាជ័យ ក៏នៅតែជាប់ warning message បាទ by the link this content you won't be able to appear មានថាបើសិនជាយើងបានលុបវីដេអូនឹងហើយ យើងមិនអាចអភាយថាយើងមិនខុសគោលការណ៍ទាំងស្រុងទេ បាទ អញ្ចឹងចំពោះ warning message នេះមានថា your content was removed during violation of communication guideline មានថាវីដេអូយើងបានលុបចោលដោយសារយើងខុសគោលការណ៍របស់ YouTube because it's the first time ព្រោះតែនេះជាលើកដំបូងដែលយើងជួប អញ្ចឹង your account isn't effective អញ្ចឹង channel របស់យើងអត់បញ្ហាទេ វាគ្រាន់តែ warning one this warning all remain of your channel មានថាយើងគ្រាន់តែមាន បំរាមមួយដែលគេព្រមានយើងនៅក្នុង channel យើងប៉ុណ្ណឹង okay ហើយបើចង់បាត់វាធ្វើឲ្យជាប់មួយទៀតទៅវានឹងទៅជា strike អញ្ចឹងបងប្អូនអ្នកចង់បានអា warning message ឬក៏ចង់បាន strike ខ្ញុំអត់ចង់ទេអ្នកខ្លះចង់បានបាត់តែអ្នកខ្លះអត់ចង់ទេបាទកុំចង់បានបាត់បាត់បើបាត់វាទៅជា strike វាទៅជាហានិភ័យខ្ពស់វិញអានេះវាប្រមានតែមួយទេបើសិនជាជាប់មួយទៀតខុសគោលការណ៍របស់ YouTube មួយទៀតវានឹងទៅជា strike strike វាពិន័យ 3 ខែ 6 ខែអានោះធ្ងន់វិញ ចូលបបាន strike 2 ទៅມັນផើតពោះបាត់ហើយ អញ្ចឹងកុំចង់ណា តែសួរថាធ្វើឲ្យបាត់បានអត់បាន ធ្វើឲ្យខុសគោលការណ៍របស់ YouTube មួយទៀតទៅ វានឹងទៅជា strike ហើយ ហើយសួរថាធ្វើម៉េចឲ្យខុសគោលការណ៍ បងប្អូនអ្នកមើលគោលការណ៍ YouTube ហ្នឹងហើយ បង្ហាញដល់ស្រាតែមួយមកគឺ aim បាទ community guideline ទៅជា strike ពងតែម្ដង ឬក៏បរិយ ឬក៏អី អញ្ចឹង អាហ្នឹង ខុស សួរថា ច្បាប់ ហ្នឹង គេ កាប់ កមន ចិញ្ចៀម ឆ្វាច មក អាហ្នឹង សួរថា ច្បាប់ ខុស ហើយ បាទ វាយ ក្មេង ឬក៏ វាយ កាប់ ចាក់ គ្នា មក អាហ្នឹង សុទ្ធ តែ ខុស ហើយ អញ្ចឹង យើង មិន អាច ធ្វើ ឲ្យ ចឹង បាន ទេ បាទ អញ្ចឹង ពាក់ព័ន្ធ នឹង warning message នេះ បងប្អូន នារី ដែល ជាប់ 1 ឆ្នាំ 2 ឆ្នាំ 3 ឆ្នាំ ក៏ នៅ តែ ជាប់ ដែរ បើ សិន ជា យើង មិន ខុស គោលការណ៍ របស់ YouTube មួយ ទៀត ហើយ វា មិន ទៅ ជា strike បើ សិន ចង់ បាត់ គឺ ធ្វើ ឲ្យ ដូច ខ្ញុំ និយាយ ចឹង ធ្វើ ឲ្យ ខុស ទៅ វា ទៅ ជា strike 3 ខែ 6 ខែ ក្រោយ វា បាត់ ពី channel យើង តែ ម្ដង បាត់ លែង មាន អី ទាំង អស់ លែង ចេញ វិស័យ ឬ ក៏ លែង ជាប់ strike ហី បាទអរគុណអញ្ចឹងសង្ឃឹមថាបងប្អូននឹងអាចធ្វើបានទាំងអស់គ្នាយល់ពាក់ព័ន្ធនឹង warning message នេះហើយកុំខ្លាចកុំភ័យទៀតបាទ channel រលួយបានធម្មតាជាក់ស្ដែង channel នេះគឺរលួយហើយ ស្នើសុំបានដូចតែគ្នាទេ អរគុណ bye bye នេះគ្រាន់តែ tip សម្រាប់បងប្អូនយើងដែលជួបបញ្ហាហ្នឹងហើយភ័យថាតើវាខូចឬក៏យ៉ាងណា ស្នើបានឬមិនបាន ចម្លើយគឺ ស្នើ monetize បាន ចម្លើយគឺ channel មិនមាន បញ្ហាទេ ចម្លើយគឺ វានៅតែជាប់បើសិនជាបងប្អូននេះមិនខុសទៅជា strike អរគុណ bye bye ជួបគ្នាវីដេអូក្រោយបន្តទៀត complete ជួយ subscribe នឹង channel សមាគមកម្ពុជា ហើយចូលមកសិក្សានៅក្នុង playlist YouTube ឆ្នាំ 2022 ដែលជាវិសងលេនិងប្រភេទទូរស័ព្ទដៃផងដែរខណៈពេលនេះអរគុណ bye